ងបានអញ្ចឹងមានស្រីយ៉ាងហ្នឹងទេស្គីលទីពីររបស់គាត់អាចលើកអុកលើកអីគាត់បានដំបូងខ្ញុំថាលេង Spare Flicker តើតែខ្ញុំគិតសពសពទៅដូចអត់ប្រយោជន៍ Flicker ហ្នឹងបើខ្ញុំយក Spare Long មក
ួលហើយតោះយើងចូលកាប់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 ទិញឡើងឈាម
លេងឲ្យសំចិត្តអ្នកប៉ិនថាខ្ញុំប៉ះអន់អន់ខ្ញុំបងតរោចំណុចខ្សោយរបស់គេនេះធ្វើមិនឲ្យខ្ញុំអាចចូលទៅវាយគេស្រួលកុំឲ្យគេរត់ចេញបានណាខាងគេ
អាហ្នឹងយើងអត់អាចបថយបានទេចឹងយើងមកតុបគ្នាចាំមកឲ្យឃើញគ្នាយើងច្រើនទៅគេអត់សូវហ៊ានបុកមកទេគេដកទៅអស់ហើយតែអាក្បាច់ស៊ីពីក្រៅហ្នឹងចាំតិចទៀតតែខ្ញុំសាកមើលចុះដឹងថាវាវាយចេញអត់ដឹងថាខ្ញុំវាអត់ដឹងថាគោវាយពីណាមកទេចឹង
មែនតើដល់ក៏តាអាមីនៀនបើមីនៀនវាមកបែរណាទៅទុកវាមិនឲ្យងាប់ល្មិចឲ្យខ្ញុំទៅឈោក្នុងប៉មយើងលេងយើងកុំបខំពេកមួយមួយទៅទៅបខំពេកវាចាញ់ណាស់ខ្ញុំអត់ពេកយើងលេងអត់បខំទៅយើងឈ្នះនេះល្អូល្អូល្អូចឹងវីដេអូឯនោះមានតែប៉ុណ្្នឹងឯងអរគុណ